ជាញញឹមស្រស់ដូចគេថាមែនបាទបីលឿន អរគុណបងអរគុណ មានអារម្មណ៍បែបណាដែរសម្រាប់ការប្រកួតនៅក្នុងថ្ងៃនេះ? បាទសម្រាប់ខ្ញុំមានអារម្មណ៍សប្បាយចិត្តបង។ បាទមានអារម្មណ៍ថាសប្បាយចិត្តថាមពលថ្ងៃនេះបញ្ចេញឲ្យប្រមាណ200ហើយ ខ្ញុំទៅអស់80 90%បង។ 90%បើយើងដាក់ boost strong កំប៉ុងឡើងបានប្រមាណ200វិញ? 100%វិញបង។ 100%វិញហ៎? បាទ។ បាទតែគាត់ថាថ្ងៃនេះដៃគូរបស់យើងយល់ចាំណាដែរបាទសម្រាប់ដៃគូមិញមិញ? គាត់អឺទឹកមួយទឹកពីរក៏ល្អបងគាត់ស៊ូ យើងចូលកែងគាត់ផងជង្គង់គាត់ផងប៉ះច្រើនទៅនៅពេលដែលកីឡាករគាត់បកកែជង្គង់ដូចតែយើងចេះជង្គង់ដែរ។ បាទសំណឹងគឺយើងប៉ះច្រើនបង បាទ ប៉ះច្រើនបងល្អទាំងកែងល្អជង្គង់គឺយើងប៉ះច្រើន។ មានអ្វីអរគុណដល់បងប្អូនក៏ដូចជា Boost Strong ទេនៅក្នុងការតែងតែនឹកលឹកដល់លងវីលឿនជានិច្ចបាទ។ បាទសម្រាប់ខ្ញុំគឺខ្ញុំលងបីលឿនសូមអរគុណដល់ប៊ូស្រងតែងតែផ្ដល់ឱកាសខ្ញុំប្រកួតអន្តរជាតិជារឿយៗបាទ។ បាទ ហើយសូមអរគុណដល់ពុកម៉ែបងប្អូនតែតែគ្រប់គ្រងដល់រូបខ្ញុំកន្លងមកសូមជូនពរសូមជូនពរពុកម៉ែបងប្អូនរកស៊ីទទួលទានមិនអស់គ្នាបាទ។ បាទដល់កូនលងវីលឿនណាបីលឿនប៉ុណ្្នឹងហើយបាទថាប៉ាឡុងសំណាងវិញមកវិញនេះពីរខ្សែបាទទស្សនិកជនជាទីគោរព។